ចុយមកថ្ងៃនេះមានកិត្តិយសចុយបានលេងមួយ account level 100ចុយមកមើល style ដាក់តកដល់ level 100តែចុងក្រោយដាច់ចកេះផឹងអើយចាំមើលចូលមើល account គេហឹមសើមិចចុយមកចាំមើលវីដេអូនឹងដល់ចប់ដឹងថា account នឹង level ប៉ុន្មានដាក់សើមិចដាក់សើអីចុងក្រោយចូលមើលម៉ែ account level 5ចប់បាត់ហើយ តោះឥឡូវយើងបាច់ខ្វល់ពីអាពាក់ level 100ហ្នឹងទេយើងចូលមើល account យើងវិញគីឡូជាប់ ban ពួកអីមួយរយៈហ្នឹងឮថា ban ច្រើនណាស់ Okay. អីអត់អីដែរ account ឯងអែមអត់ដែរបាទនេះចុយអត់ឃើញកាន់កំភ្លើងចុយដាក់ style មកអត់ចេញទៀតចុយ ban តើអូដាច់ Wi-Fi របល់យកអីខំភ័យឥឡូវ connect ចូលអ៊ីនធឺណិតវិញចូលអ៊ីនធឺណិតមកឯមកឯអែមាន skin កំភ្លើងវិញហ៎ ចុងមកអា ban លើកនេះសាហាវអាឃើញគ្នាយើង ban មកដក skin កំភ្លើងតិច skin up level ឯងដកមក bot ដកមកអា skin ក្រសួងតោះអីយើងចូលមើល event ទៅហឹម event នេះវាមានអស់ហើយ training ក៏បុកហើយខានចូល game យូរចឹងតែអត់ដឹងវាចេញ event នេះខ្លះឬវាចេញឈុតថៃសានអូអានេះចាប់ហើយខានចូលយូរខ្ញុំខានចូលមួយថ្ងៃហ្នឹង អីគេ តើឥឡូវយើងមើល event ស្អីទេដល់ក៏អានេះគេចាប់ហើយដែរអានេះដាក់តអស់អស់ប្រហើយចាប់អានេះលេងមួយវិញចាប់អានេះលេងមួយអាវនឹងមានទេចាប់រួចដែរច្រឡំចាប់បានណាជប់ចាប់ជួយលូតស្អីវិញយីអាខំភ័យស្មើលូតបែ បែកអាហ្នឹងគឺលទ្ធផល10ដុល្លារម្នាក់ឯង ថ្ងៃហ្នឹងមិនដឹងផុសវិស័យចេះចូលហ្គេមថតផុសគេកុំឲ្យស្ងាត់ពេកវិញហ្នឹងហើយគ្នាយើងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងហើយកុំភ្លេចបើអ្នកចង់ចូល team team ល្បីស្រុកខ្មែរអីអាចនេះចូលមកវាយ ID ចូលមកចាំខ្ញុំតម្លាក់កុំ comment ID ID team OK bye bye អ្នកទាំងអស់គ្នា។